喂。<Bye. S 2> ជម្រាបសួរសុស្ដីប្រិយមិត្តទស្សនិកជនឆ្ងាយតាថ្មីតាំងចាអេដមីនថៃនេះមកជួបប្រិយមិត្តទាំងអស់គ្នាម្ដងទៀតហើយហើយអេដមីននឹងធ្វើការសំរៃបន្តនៅរឿងភាកសិស្សប្រុសចម្លើយជាបន្តទៀតមកនឹងចូលទៅតាមស្័យរឿងផងដែរអេដមីនណាសូមណែនាំម្ដងទៀតពី app MRT Survey ដែល app មួយនេះគឺជា app សម្រាប់ឆ្លើយសំណួរស្ទាបស្ទងអនឡាញក្រៅតែឆ្លើយសំណួរអាចសំសងបន្ទុកដល់យករង្វាន់បានទៀតផងសំខាន់ណា app MRT Survey មានទាំងនៅក្នុង App Store ហើយនៅក្នុង Play Store ដូច្នេះហើយនំគ្នាដោនឡូតយកមកឆ្លើយសំណួរស្ទាប ລາວໄດ້ດွားໃຫ້អញ្ចឹងញ៉ាងចូលមកសិះរឿងរបស់យើងតែម្ដងទៅការពីចងភាកມົນពេលដែលចងព័ន្ធចេញពី làng ក្រុងមកក៏បានជួបជុំនឹងហេសងហើយក៏បានឃើញថាគេកំពុងតែយោមទៀតផងអញ្ចឹងហើយនាងក៏បានសួរថាមានរឿងអីកើតឡើងមែនហេសងវិញឯគេឆ្លើយមិនចេញទេព្រោះថាពេលនេះគេកំពុងតែកៀងខ្លាំងណាស់អញ្ចឹងហើយចងព័ន្ធនឹងក៏បានតែអោបគេລົງລົມតែម្ដងទៅឃើញហេសងប្រវត្តិចរាចងព័ន្ធក៏ប្រវត្តិចរាដូចគ្នាដែរហើយបន្ទាប់ពីសំរុអារម្មណ៍បានរួ ប្រាប់ថាបរិយចំឡៃដែលបានវល់មកវិញដូចគេនោះបានរលាយបានចងវល់នឹងມັນមិនដឹងរឿងប៉ិទ្ធហើយមិនអត់អញ្ចឹងហើយនាងច្បាស់ជាបបាក់ចិត្តហើយចងប៉ុននេះវិញក៏យល់ចិត្តណាស់ទៅទៀតនាងហ្នឹងມັນបានចង់សួរនាំច្រើនទេហើយនាងថែមតើបាននិយាយទៀតថាពេលខ្លះណានៅសោកសោកនោះនាងក៏យល់ដល់គ្មានមូលហេតុបែបនេះដែរបន្ទាប់ពីនោះមកនាងក៏បានកេងកោយស្មារតីរបស់ហេសងរួមទាំងនិយាយថាយើងហ្នឹងចង់ខ្លាចជាមនុស្សដែលឲ្យលើកទឹកចិត្តឯងបានហើយឥឡូវហ្នឹងយល់ដែរហើយ ហុងអ្នកម្ដងទៀតមើលតើហេសុងហ្នឹងឯងខ្លាចតើថាគេរលេះបាត់ចេញពីចុងវាន់មកទេឱគ្នាបានបន្តិចមកហេសុងហ្នឹងក៏បានលៀចេញទៅវិញទៅតែឲ្យហេសុងហ្នឹងបានមកអង្គុយនៅចំណោតឡានក្រុងមើលសម្បត់ដែលបរោចំណាយនោះបានបន្សារទុកអីគេក្នុងសម្បត់នោះបានសេះថាហេសុងឯងអត់មានពេលដែរត្រូវមកសោកសៅទៀតទេធ្វើឲ្យឲ្យគ្រប់យ៉ាងតែឯងអាចធ្វើបាននោះឯងនឹងមិនស្ដាយក្រោយឡើយទៅថ្ងៃអនាគតថែខាផងណាហើយយើងអរគុណឯងសម្រាប់គ្រប់យ៉ាងរឿងក បានឈឺពេលដែលយើងនៅក្បែរមនុស្សដែលតកតងនឹងការស្លាប់របស់យើងតែរាល់ពេលហ្នឹងយើងរមមនុស្សម្នាក់នោះមិនឃើញសោះហូបបានបន្ទាប់ពីបានលឺរឿងនេះហើយគេក៏បានគិតថាអញ្ចឹងបានន័យថាបរៈដែលបានទទួលកំហុសថាជិះអ្នកបោកបកអាយហ្នឹងមិនជិះជួបចោតទេព្រោះអីគាត់បានស្លាប់បាត់ហើយហ្នឹងហើយអាយហ្នឹងទៅជឿត្រង់ដល់ឡើយដោយនេះហើយហូបបានក៏បានមកជួបជឿនឹងប៉ាទេហុនមិនតိတ်គេចាំងសួរនាំរឿងគ្រោះថ្នាក់កាលពី12ឆ្នាំមុននោះព្រោះថាប៉ារបស់ទេហុនហ្នឹងគឺ តែហុនក៏បានតបថាមានតើឡាហ្នឹងត្រូវបានប្រារプラះតែបុកកលលឹកផ្សេងៗនៅក្នុងសាលារៀនអញ្ចឹងហើយមានពីបីអ្នកដែរបើសិនជាលោកត្រូវការឈ្មោះចាំខ្ញុំឲ្យកូនចៅរៀបចំឲ្យបន្ទាប់មកទៀតមកហូបបានក៏បានហុញនាមបានរបស់គេណាស់តែឲ្យប៉ាតែហុនរួយហើយក៏បានលៀចេងទៅវិញទៅដល់ពេលចេងទៅវិញហ្នឹងបានណែនាំខ្លួនឯងថាខ្លួនហ្នឹងគឺជាមិត្តរបស់តែហុនម៉ូនហ្នឹងគេអះហៀនប្រាប់ទេคล้ายតែប៉ារបស់តែហុនហ្នឹងมันមានអារម្មណ៍ថាមានបញ្ហាសុខភាពដោយនេះហើយហូបបានហ្នឹងសូមការអស្ចារ្យស្រ័យផងជាបន្ទាប់មកទៀតហូបបានហ្នឹងបានជិះមកជួបជាមួយក្នុងហេសងគេចង់មកពិភាក្សាគ្នា ព្រោះថាឥឡូវហ្នឹងចង់រອບផ្ទះជូននៅម្ដុំសេអ៊ូនេះដោយសារតែកேហ្នឹងរອບផ្ទះមិនទាន់បានទេដូចនេះហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានមើលទូរទស្សន៍ជាមួយគ្នាដើម្បីរមើលផ្ទះដាក់ឲ្យរសនៅបានហើយតម្លៃសំរងអីចឹងទៅមានអីស្អាប់តើមានអ្នកច្រឡំថាពីរនាក់ហ្នឹងបីអលឯងចឹងហ្នឹងណាព្រោះថាមើលតើដូចជាស្និទ្ធស្នាលគ្នាដល់ហើយហើយនិយាយស្តីស្ថានភាពនៅផ្ទះជាមួយគ្នាធ្វើម្ហូបអីចឹងហ្នឹងណាយើងក៏លើកតែមើលអ្នកភូជនាថានៅនេះវិញមានជូននោះបានប្រកាសថាគេ ធ្វើហៅឯអ្នករកគ្នាញ៉ាំតែម្ដងទៅសម្រាប់បាយថ្ងៃត្រង់នេះពេលណាដែរយើងមិនបានឃើញចងវល់ហ្នឹងណានៅញ៉ាំជាមួយគេឡើយនាងបានរៀបចំខ្លួនរួចហើយក៏ចេញទៅហាងបានអ្នករីបម្រើការនៅក្នុងភោជនីយដ្ឋានម្នាក់ហ្នឹងក៏មានកម្រិតនិយាយថាចងវល់ណាកាន់កង្វល់បាយថ្ងៃសង្សារតែតែជួបជាមួយនឹងសង្សារតែដឹងមានចូលណៃអង្គុយនៅពីមុខហ្នឹងគេបានលឺតែទាំងអស់ហ្នឹងក្រាន់តែលឺអញ្ចឹងហើយអស់អារម្មណ៍ញ៉ាំបរោយអញ្ចឹងហើយគេក៏បានចូលទៅអង្គុយនៅក្នុងអូហ្វីសរបស់គេ បងទី4សាបងទី4ណេះវិញហិកំពុងតែឃ្លានផងហើយគេខំអត់តែឆ្ងាញ់នេះហ្នឹងណាមានអីដាក់មួយម៉ាត់ទៅហ្នឹងឡើងប្រវត្តិលេបមែនតែនប៉ុន្តែគេមិនហ៊ាននិយាយថាអត់ឆ្ងាញ់ឡើយចុងវហ្នឹងអាចមានដងខានធ្វើអាមហោបមែនណាហើយនាងគាត់មិនបាននៅញ៉ាំជាមួយក្នុងហេសុងហើយនឹងបងប្អូនទី4ដែរព្រោះអីនាងប្រញាប់ចេញទៅធ្វើការវិញខ្សែរឿងក៏បានលេបបង្ហាញពីបងប្អូនទី2ម្ដងយើងបានឃើញថាម៉ាក់សងសារបស់គេហ្នឹងបានប្រ້າງឲ្យគេហ្នឹងយកលទ្ធផល នៅដល់កាចាគ្រូប៉ែដែរអង្គុយក្បែរនេះក៏បានសួរអ្នកស្រីនឹងថាអ្នកស្រីធ្វើបែបនេះដូចជាយើងលឺទៅតែដឹងអ្នកស្រីនោះក៏បានតបតាមមិនខ្វល់ខ្ញុំហ្នឹងមិនចេះចិត្តគេទេខ្ញុំចង់ឲ្យគេចេញពីប៉ែពួកយើងតែខ្ញុំមិនឲ្យបណ្ដឹងគេបានរីឯបងអូនទី2នេះវិញពេលដែរបានមកដល់អอฟហ្វរបស់បាទេហ៊ុនហើយពួកគេទាំងពីរនាក់ហ្នឹងស្រួលនិយាយគ្នាទេដោយសារតែពួកគេហ្នឹងបានស្គាល់គ្នារួចបត្តិទៅហើយបន្ទាប់ពីបានស្វាគមន៍គ្នារីករាយហើយបងអូនទី2ហ្នឹងក៏បានបន្ទយ តែហោហ្នឹងអាចឧបធមគេដល់ពេលអញ្ចឹងទៅចាប់ផ្ដើមមានចម្ងល់ទៀតហើយមិនបានផ្តាតែហោហ្នឹងជួយប្អូនទី2បែបនេះហើយបន្ទាប់ពីអង្គុយនិយាយពីភាសាគ្នារួយហើយប្អូនទី2ហ្នឹងក៏បានចេញទៅវិញទៅកូនចៅរបស់ប៉ាតែហោហ្នឹងក៏បានចូលមកចំនួនវិញដល់កូនចៅនោះបាននិយាយថាមីងរបស់លោកប្រុសមានចូលណាស់បានចេញទៅអូសរលីបារៃខ្ញុំរော်វិធីតំណាក់តំណងជាមួយនឹងគាត់មិនទាន់បានណឡើយទេមីងចូលណែវិញគេកំពុងតែសម័យថាចុងព័ន្ធហ្នឹងកំពុងតែញ៉ាំ តែទៀតក្រំតែបានឃើញប្រប៉ណ្ណនឹងហើយមានជូនដឹកបានទៅហើយតែចងវងនឹងបានជាប់បាយតែឲ្យហេសងសាអញ្ចឹងហើយគេក៏បានធូរចិត្តមកវិញមិនត្រឹមតែប៉ុណ្ណឹងទេគេបានសុំយកកាបូបនឹងតែឲ្យចងវងចំនួនទៀតផងលុបពេលដែលមានជូនបានយកកាបូបនោះតែឲ្យចងវងរីករលហើយចងវងនឹងគេក៏បានរត់ចេញមកខាងក្រៅដើម្បីជួបជាមួយនឹងហេសងបានតែកនាងចាំងមកសួរគេថាមកដល់ហ្នឹងអត់មាននិយាយហេឡូអីជាមួយគ្នាសិនទេហើយខណៈពេលហ្នឹងដែរយើងបានឃើញប៉ាទេហូហ្នឹងក៏បាន ចំណាយឯឯងສົ່ງឯនេះវិញគេបានមកជួញនាយគ្នាចູ່មានក្នុងจังหวัดនៅពីមុខភូជានិយដ្ឋានតែម្ដងហើយបន្ទាប់ពីសំណេះសំណាលគ្នាបានបន្តិចបន្តួចមកគេរៀបនឹងចេញទៅវិញហើយប៉ុន្តែត្រង់របស់គេហ្នឹងក៏ស្រាប់តែឈឺម្ដងទៀតចាំកាលទៀតឯឯងហ្នឹងក៏បានរត់ចូលមកមើលនៅក្នុងភូជានិយដ្ឋានហ្នឹងដែរហើយពេលដែលចូលមកដល់ហ្នឹងឃើញសួតតែមនុស្សតែម្ដងហើយមនុស្សច្រើនម្លឹងម្លឹងហ្នឹងហងៃមិនឃើញទៅបានបន្តិចមកត្រង់របស់គេហ្នឹងស្រាប់តែបានឈឺបានដោយសារតែប៉ាទេហូហ្នឹងក៏បានជិះឡានទៅវិញបាត់រឯនឹងបន្ទាប់ពីនេះមកឯឯងក៏បានយករឿងនេះទៅប្រាប់អៃហូបាងបានដឹងដូចគ្នាហូបាងហ្នឹងគេឡើង ដាយចំនួនតែម្ដងណាថាលើកមុនទៅនៅពេលហើយនៅភាសាដើមហើយលើកនេះនៅភូជ ني ឋានម្ដងឈឺទ្រូងលើកណាក៏ដោយសួតតែកលាយមនុស្សច្រើនហើយបើអញ្ចឹងហើយរមិញនឹងឃើញការទៅហេសងវិញនៅសុកសុកគេក៏បាននឹងឃើញកំណត់មួយអញ្ចឹងហើយគេក៏បានមកជួបជាមួយនឹងចុងវ៉នម្ដងទៀតដែលគេបាននិយាយថានៅទីនេះរឺជំនួយការចុងភៅមែនទេហើយមានវិធីអីអាយឲ្យយើងអាចទៅទស្សនាដំណែងនឹងបានអត់ចុងវ៉ននោះក្រាន់តែបានលើកបែបនេះហើយនាងឡាងអោមែនទេព្រោះថាហេសងហ ហេសុងហ្នឹងមកជួបជាមួយនឹងមានជូនហើយនឹងមេចុងភៅរងហេសុងគេក៏បានណែនាំខ្លួនអញ្ចឹងទៅថាគេឈ្មោះអីហើយគេធ្លាប់មានប័ណ្ណពិសាធ្វើការងារក្រៅមកនៅក្នុងភោជនីយដ្ឋាននោះបានមួយឆ្នាំអីដែរទាំងមានជូនហើយនឹងមេចុងភៅរងគាត់ថាបើសិនជាហេសុងហ្នឹងជាប់នៅក្នុងការធ្វើតេស្តពួកគេហ្នឹងសម្រាប់ចិត្តរយយោហេសុងតែម្ដងព្រោះថាឥឡូវនេះពួកគេកំពុងតែត្រូវការបកកលក្ខមែនសំខាន់ការធ្វើតេស្តសារល្បងហ្នឹងគឺនៅសព្ទាក្រោយនេះហើយហើយនៅព្រឹកស្អែកឡើងពេលដែល បើនៅថ្មីហ្នឹងគឺជាណាគេពេលដែលនាងចេញមកឈរមើលបានបន្តិចមកអ្នកជិតខាងថ្មីរបស់នាងហ្នឹងគឺជាហោបាងហ្នឹងឯងបាន best friend នៅក្បែរแบบនេះសុបាយមិនអស់ដៃមងសំខាន់ណាហេសុងក៏មករស់នៅទីនេះជាមួយនឹងហោបាងដូចគ្នាហើយលេងមកសប្រាយគ្នាទាំងព្រឹកអញ្ចឹងហ្មងនេះមកដល់អត់មានប្រៀបគេមុនទៀតហោបាងឯគេសម្រាប់ជិតនៅទីនេះដែលសាតែបាតុភនៅហ្នឹងឯងមានតម្លៃធូរថ្លៃល្មមរស់នៅហើយចាប់ពីថ្ងៃនេះតទៅហេសុងហើយនឹងចងវងហ្នឹងតែងតញ្ញា ចូលធ្វើការនៅក្នុងភោជនីយដ្ឋាននោះការតែនៅចិត្តគ្នាគឺការតែสนทนาគ្នាហ្នឹងឯងពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងញ៉ាំសុងតែថាក្រុំមុខមហូបទាំងអស់នៅលងេះមួយហេះសុងក៏បានធ្វើប៉ាស្តាញ៉ាំហើយគេក៏បានរំលែកគ្នាយកតែឲ្យហូបបានញ៉ាំដែរព្រោះថាយប់ហ្នឹងហូបបានហ្នឹងគេជួលលាងផ្ទះថ្មីជាមួយអ្នកកលែងធ្វើការរបស់គេអ្នកកលែងធ្វើការរបស់ហូបបានបន្តពីបានប៉ាស្តាហ្នឹងហើយមានបារម្ភម្នាក់ហ្នឹងក៏បានប្រជុកសៃកូហ្នឹងតែឲ្យហេះសុងភ្លក់មួយម៉ាត់ហេះសុងក៏រាន់តែបានភ្លក់មួយម៉ាត់ហ្នឹងហើយគេស�ាតបាននៅខឹងគំនិតថ្មីហើយដោយនេះហើយគេក៏បានសុំសៃកូដែលនៅសល់ប្រហែលដុំហ្នឹងយកទៅផ្ទះរបស់គេបាន រឿងអីដែលມັນបាននោះហូបបានហ្នឹងគេបានឲ្យហេសុងយកទៅចោះហេសុងក៏បានយកទៅសែកគោហ្នឹងទៅឆ្នៃចែងជាមួយមុខមហោបានមួយមុខទៀតបារោយហើយបន្ទាប់ពីគេបានចំអិនរីរលហើយគេបានហៅឲ្យចងវហ្នឹងមកភ្លក់មួយម៉ាត់ទៅមើលក្ររតដាក់មួយម៉ាត់ទៅឆ្នាញ់ប្លាយតែម្ដងតែប៉ុណ្ណេះបានមុខមហោហ្នឹងយកទៅប្រគួតដែរហើយរឿងក៏បានកាត់មកថ្ងៃដែលធ្វើតេសនោះតែម្ដងមានជូនបានប្រកាសថាសម្រាប់មុខមហោដែលបានឆ្នៃរីរលហ្នឹងគេនឹងរើសយកតែពីមុខតែប៉ុណ្ណោះហើយ អ្នករួមជាមួយនៅបកគលក្ខនៅក្នុងហាងនេះដូចគ្នាពួកគេក៏ចង់បានស្នាដៃរបស់ខ្លួនឯងដែរដាក់ចូលទៅក្នុងបញ្ជីមុខម្ហូបដែរហើយបន្ទាប់ពីការចំអិនម្ហូបអាហារបានមួយសន្ទុះធំមកមានជូរណាគេក៏រើសម្ហូបពីមុខដែរទីមួយគឺជារបស់ហេសុងហើយមួយមុខទៀតវិញគឺជារបស់មេចុងភៅរងនឹងឯងបន្ទាប់ពីភ្លក់ហើយនឹងដាក់បន្ទុករីរលហើយម្ហូបរបស់ហេសុងទៅទទួលបានបន្ទុកឆ្វេងមែនតែនអញ្ចឹងហើយគឺហេសុងនឹងបានជាប់ហើយដូចនេះហើយអាហារម្ហូបនេះគឺត្រូវបានដាក់ចូលទៅក្នុងបញ្ជីមុខម្ហ ឯមែនចងរបបហេសុងនៅក្នុងនាងដែរ lang aim មែនតែនហើយគេក៏បានប្រាប់ហេសុងថាថ្ងៃខានស្អែកហ្នឹងគេអាចចូលមកធ្វើការបាននៅយប់នេះចងវនឲ្យនាងហេសុងហ្នឹងក៏បានអង្គុយនិយាយគ្នាលេងនៅពីមុខតាដោយចងវនហ្នឹងនាងមានកាដូជាខ្សែកមួយតែឲ្យហេសុងនាងបាននិយាយថាយើងចង់ឃើញឯណាខ្លះជាមិញចងភើដល់លបីម្នាក់ហេសុងវិញគេឡើងរំភើបណាស់ហើយខ្សែកមួយខ្សែហ្នឹងចងវនចង់ឲ្យតាំងពី12ឆ្នាំមុនមកម៉េនាងហ្នឹងខំត្រៀមឡើងរួយរាល់ថ្ងៃ អីហើយចងវងហ្នឹងណាថែមតើបានជាពាក្យខ្សែកូននោះតែឲ្យហេះសងទៀតផងពេលដែរកំពុងតើពាក្យនឹងដែរនាងស្រាប់តកដាស់អីណានេះហើយដល់ពេលកដាស់នឹងទៅនាងក៏បានជ្រលមមកហ្នឹងណាទៅថាផ្ពោះឲ្យសងហ្មងថាដែរចេតនាអីណាប៉ុន្តែម្នាក់ម្នាក់អាឡើងអៀនមែនតែនសំខាន់ណាទឹកមាត់ឡើងពេញផ្ពោះឲ្យសងចងវងណានាងបិទចៀនណាអញ្ចឹងហើយនាងក៏បានសុំចូលតកេងមួយណាហើយហើយរឿងក៏បានកាត់មកថ្ងៃស្អែកថ្ងៃត្រង់តែម្ដងយើងបានឃើញទេហូណាម៉ាញា ហើយសៃពើវិញណានាងយល់ណានាងមិនចង់នៅរំខានពួកបងបងឡើយនាងដឹងថាទេហូហ្នឹងណាឆ្ល lãi បងស្រីរបស់ខ្លួនចឹងហើយនាងក៏បានសុំចាញ់ទៅមុនទៅរីអាយប្អូនទី3អានេះវិញហីមិនធានាបាននឹងខ្លួនណាឡើយទេពួកគេទាំងពីរនាក់ហ្នឹងគាត់នៅញាមហាជាមួយគ្នាយ៉ាងរីរាយមែនតែនសំខាន់ណាស់ពួកគេនិយាយត្រូវគ្នាណាហើយសៃរឿងក៏បានបង្ហាញពីស្រីស្អាតស្អាវវត្តនេះបន្តិចនាងបានបពួរពួកម៉ាក់របស់នាងណាមកញាមហានៅភូជនាថារបស់មានជុនន នៅមិនតន់នាយអីឲ្យតែឲ្យសៅវនបានដឹងដល់ឡើយទេដោយសារតែពេលនេះមានចូនបានលើកមកហោបមកអញ្ចឹងហើយក៏នៅរយៈទាំងគ្នាបន្តទៅលុបពេលដែលពួកគេទាំងពីរនាក់នោះបានចូលទៅក្នុងបន្ទប់តាំងនារីម្នាក់នោះក៏បាននិយាយប្រាប់សៅវនថាជំនួយការចុងភៅមានចូនហើយនឹងខ្ញុំហាទីនៅវិទ្យាល័យជាមួយគ្នាពេលនោះនាងមានសងសាប៉ុន្តែពេលនោះគេបានស្លាប់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍នៅចុងឆ្នាំថ្នាក់ទី12គេស្លាប់ដោយសារតែចុងភៅជំនួយការនឹងឯងហើយពេលនោះចុងភៅនោះនាងរន្ធត់ចិត្តជា ណាត់ចងវងខ្លាំងណាស់រួយហើយពួកគេតាំងពីណេះនោះក៏បានចេញទៅខាងក្រៅវិញទៅចងវងណែនេះវិញក៏បានចេញពីក្នុងបន្ទប់ទឹកមកអញ្ចឹងបានគេថានិយាយដើមគេនៅក្នុងបន្ទប់ទឹកហ្នឹងគ្រូថ្នាក់សបើមហ្នឹងណាលឺគេនិយាយដើមខ្លួនអញ្ចឹងអញ្ចឹងអីហ្នឹងចងវងហ្នឹងសវ័យចិត្តមិននឹងកើតរីអាយសាវវងណែនេះវិញនាងបានមកជួបជាមួយនឹងមានជួននៅក្នុងការរយ៉ាឡៃរបស់គេនាងចង់ដឹងថាមានជួនហ្នឹងឯងមានចាប់អារម្មណ៍ជាមួយនឹងពួកម៉ាក់នាងអត់មានជួនក៏បាននិយាយ តោះតែបែបនេះតើសៅវនហ្នឹងជឿថាមានជូនហ្នឹងមានមនុស្សដែលគេឆ្លိုင်းមែនរួយហើយសៅវនក៏បាននិយាយរឿងរបស់ចុងវនហើយនាងទៅបាត់បានដល់ពីពួកម៉ាក់ហ្នឹងតែឲ្យមានជូនបានដឹងដូចគ្នាមានជូនហ្នឹងគេមិនដាច់បានរឿងហ្នឹងសោះតែម្ដងហ្នឹងណាដល់ពេលបានដឹងចឹងហើយគេរៀងស្លុតចិត្តដែរហើយសៅវននិយាយនេះមិនមែនចង់ឲ្យស្អប់អីទេគឺនាងអណិតហើយនាងក៏ចង់ឲ្យមានជូនហ្នឹងបានដឹងរឿងរ៉ាវរបស់បកអលក្លួនផងរឿងក៏បានកាត់មកទៅយប់យប់នេះដល់វគ្គហោះបានចុបលៀងឡាងផ្ទះជាមួយនឹង best friend គេម្ដងហើយដូចជាចុបលៀងរៀងច្រណតង់របស់គេនេះកំឡុងពេលហ្នឹងដែរយប់មិនបានឃើញវត្តមានរបស់ចុងវនសោះ បងហៃជានាងជាប់ធ្វើការនៅភោជនីយដ្ឋានហើយមកទៅហហើយហូបបានហ្នឹងក៏បានអួតគ្នាៗគេថាគេបានកដោស្បែកជើងពីចងវនហើយបោះមិនសិនទៅជាវិញគេបានទៅផ្ទះហ៊ុនចំណាយអាយបងវាយហ្នឹងគឺជាអ្នកតម្លើងមិនសិនទៅជាហ្នឹងអាយរួយហើយហូបបានក៏បានទិញកដោពីជីនជូជីនជូហ្នឹងក៏បានយកស្រាធ្នាមពិសេសមួយមកឲគេស្រាធ្នាមហ្នឹងគឺទុកញ៉ាំតែជាមួយនឹងសងសាទៅបានហើយហូបបានគេក៏បានកត់ថាគេទុកញ៉ាំជាមួយនឹងជីនជូហ្នឹងឯងឥឡូវយើងនំគ្នាកម្លែងមកមើលចងវនមិនតែងតាមពរដែរនាងរៀបរស់ការងារយូរហើយប៉ុន្តែនាងមិនបានប្រឡប់មកផ្ទះវិញទេនាងបានមក អង្គុយតែម្នាក់ឯងនៅក្នុងចង្វានបាយក្នុងភូចនេយាឋានមិនសែធម្មតាណាគឺថាអង្គុយយំយោយំតែម្ដងដោយសារតែនាងហ្នឹងបានកើតទៅពាកបុិចតែនាងបានលឺនៅក្នុងបន្ទប់តការពេលល្ងាចមិញនោះពេលដែលកើតទៅដល់ពាកសម្ដីនឹងហើយនាងពិតជាឈឺច្រាមខ្លាំងណាស់ឯមិនចូលណែនេះវិញពេលដែលគេរៀបចែងទៅផ្ទះគេក៏បានមកឃើញចងព័ន្ធបន្តិចគ្រាន់តែបានឃើញហើយគេក៏បានត្រឡប់ចូលទៅក្នុងការរៀនយាល័យរបស់គេវិញទោះបីជាមិនបាននៅលួងលោមគ្នាក៏ដោយចុះយ៉ាងហើយណាក៏ នេះពេលដែលមកដល់ចំណក់ឡានក្រុងហេសុងក៏បាននិយាយថាយើងទៅធ្វើការជាមួយគ្នាបែបនេះណឹកឃើញការនៅរៀនដល់ឡៃកាលដល់ហើយយើងទៅរៀនជាមួយគ្នារងថ្ងៃអញ្ចឹងដែរចុងវល់ណាមិនសើជានិយាយស្ដែងអីធម្មតាទេនាងពិតជាស្ងាត់ស្ងាត់ខ្លាំងណាស់ហើយពេលដែលឡានក្រុងបានជិះមកដល់នាងស្ដាប់តែរលេះថានាងភ្លេចរបស់នៅក្នុងផ្ទះអញ្ចឹងហើយក៏បានអោយហេសុងហ្នឹងទៅធ្វើការមុនចុះព្រោះនេះគឺជាថ្ងៃធ្វើការដំងរបស់គេអញ្ចឹងហើយកុំទៅយឺតអីហេសុងក៏បានតਾមាត់អីដែរគេ គេអាយនឹងរកឃើញជូនតែមានកំហុសប៉ិតប្រកាសប៉ុន្តែបាយជិះទម្លាក់មកឲ្យគេវិញកាលពី12ឆ្នាំមុននោះសង្ឃឹមថាហេសងហ្នឹងណារកឃើញការប៉ិតឆាប់ឆាប់នេះទៅចោះបន្ទាប់ពីនោះមកមានជូនក៏បានណែនាំហេសងហ្នឹងណាតែឲ្យអ្នករកគ្នានៅទីនេះបានស្គាល់រួយពីនោះមកគេក៏បានសុំជួបជាមួយនឹងចៅវននៅលើដំបូលតែគេបន្តិចដោយមានជោហ្នឹងគេបាននិយាយថាកាលឯងហ្នឹងឯងខ្ញុំត្រូវបានញ៉ងប៉តិសាសនាតែអារម្មណ៍របស់ខ្ញុំចំពោះនាងហ្នឹងມັນបានប្រែប្រួលទេចៅ ចុះក៏បានតបវិញប៉ុន្តែខ្ញុំមិនអាយទៅទូយយកការប៉ះឌីសាញនឹងបានទេប្រសិនបើមិនមានផលនោះខ្ញុំមិនចង់ឆ្លងខ្សែញាស្មស្ងាត់តែម្នាក់ឯងទៀតឡើយខ្ញុំមិននឹងចាប់ដើមម្ដងទៀតចាប់ពីខណៈពេលនេះទៅកំឡុងពេលនោះដែរម៉ាក់ប៉ារបស់ទេហូហ្នឹងក៏បានមកធ្វើជានិថានេះដោយសារតែម៉ាក់របស់ទេហូហ្នឹងបានណាត់ជួបជាមួយនឹងម៉ាក់សាវននៅហ្នឹងប៉ាទេហូនវិញគាត់មិនធានចង់ចូលនៅឡើយទេគាត់សូមតែជួបបរិយអីម្ដងសិនតាមប៉ាគាត់មិនចង់ គេនោះមានកម្លាំងខ្លាំងណាស់ដល់ពេលដែលគេលើកចេញមកដល់ខាងក្រៅយើងក៏បានឃើញប៉ាទេហូហ្នឹងចូលមកខាងក្នុងហ្នឹងដែរនោះលើកនេះបានឃើញគ្នាមែនតែនប៉ារយប៉ុន្តែសិរីរាហ្នឹងក៏បានស្ះត្រឹមនឹងតែម្ដងដូចនេះហើយរងចាំតាមដានទស្សនានៅភីក្រៅទាំងអស់គ្នាទៀតណាជាចុងក្រោយនេះដែរអេឌីមក៏សូមអរគុណតរแฟนแฟนដែលបាន support admin ចាំពួរអ្នកទី1 admin ទទួលបានពី fan ម្នាក់ដែលមានឈ្មោះថាចានអេស្តើរទៀតហើយគាត់បានជូនសម្រាប់កាហ្វេ admin ញ៉ាំពេលព្រឹកចាអរគុណចាស់មែនតែនណា fan ម្នាក់ទៀតវិញគាត់ សេថាតိတ်តួយសម្រាប់แอดมินជាទីឆ្លាញ់ចា៎អរគុណណាចំពោះហ្វេនម្នាក់ទៀតវិញแอดมินដូចជាអហ៊ានប្រកាសឈ្មោះសោះដេសាតើគាត់បានសេថាឡាញแอดมินពេកសុខចិត្តលុយ ABA ប៉ាប្រាព្រោះថាបោះខ្លួនឯងនឹងអស់លុយទឹកចិត្តតိတ်តួយណាแอดมินចា៎អរគុណច្រើនតែលុយក្រោយគាត់កុំលុយប៉ាប៉ាអីសូមប៉ាប៉ាត្រង់ត្រង់ទៅគេលោកបានច្រើនជាងនេះណហចា៎អរគុណច្រើនហើយចំពោះហ្វេនពីអ្នកចុងក្រោយគាត់បានជូនជាការទូរស័ព្ទមកแอดมินតែម្ដងដោយហ Hi fan ម្នាក់ទៀតវិញគាត់មានឈ្មោះថា Narra admin ក៏អរគុណដូចគ្នាហើយ admin ហ្នឹងក៏សូមអរគុណតរファンសេចស្ទាំងទៅរបស់ admin ផងដែរអូខេអញ្ចឹងយើងរង់ចាំជួបជាមួយ admin ថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយអានយ៉ង